គេហៅថាមនុស្សចរិតពោះខ្ញុំមិនចេះធ្វើការកន្លែងការងារសុទ្ធតែមនុស្សចរិតពោះអញ្ចឹង គេទៅថា ខ្ញុំចេះតែថាហ្មងខ្ញុំឆ្ងល់ណាបើដបោការងារដបោមនុស្សចរិតពោះខ្ញុំពិបាកដល់ហើយនេះចេះតែថាហ្មងខ្ញុំថតណាទៀតនេះនេះនេះ អូ អូនិយាយដើមបែកតែងទីបាយឆ្អែតមិនទាន់ចូលនិយាយដើមគេខ្ញុំឆ្ងល់ហ្នឹងគេហៅថាមនុស្សចរិតពោះបងមេអញយល់អត់ ឃើញតានេះនិយាយឡើងអាយ៉ាមាត់ដល់គុំខ្ជិះអស់ហើយណា ចង់អាយ៉ាមាត់និយាយចង់បែកចំពោះមាត់ហើយបាននិយាយដើមគេជុំក្បាលគេនិយាយហើយ ឯងល្អឯងមានតែឯងមួយស្មាត្រាំមួយមេឯងមានតែឯងមួយស្មាត្រាំមួយមេតែអារ៉ាត់ហេពួកឯងធ្វើស្អីគេហ៎តែល្មុនណាហ្នឹងឯងហើយពីអ្នកនេះថៃ មានអីមេ តែទៅស្អី ហត់ប្រេងខ្យល់ ហើយហត់ហត់នៅហ្នឹងឯងមកចាំដេកទៅមុខឯងព្រោះឯង មេ តាមនេះមិនទៅលឿនប្រហែលនេះ គាត់ហត់ បាទនិយាយដើមគ្នាហ្នឹងដូចត្រង់នេះដល់ហើយលឿនមក តែមើលគាត់តែហិតប្រេងខ្យល់ក៏មានសម្ពាធដែរ ហត់នេះ អឺមែនតើ តែខ្ញុំថាណាគាត់យើងហត់ប្រេងខ្យល់គាត់ជេរយើង អូអាចចំនួនបានសងដៃមើលនេះកំណត់ខ្ញុំដេយកតែ60ឯងដល់ពេលដេបាន60យក80ឆ្ងល់គាត់ម៉េះ អញឆ្ងល់ដែរឆ្ងល់គេជេរតែគាត់ទៅជេរដល់ក្បាលដល់យើងដែរ អើឆ្ងល់ម៉េះ ឆ្ងល់មកហើយនេះអញទៅបន្ទប់ទឹកអាងអញមិនគឺខ្សែគាត់យល់យល់ អឺតែមិនចឹងមិន ទៀងនីតិទៀងនីតិថាទៅប្រមាណដងទៅប្រមាណដងចឹងគឺចឹងហើយបកខ្សែគាត់ខ្សែគាត់ខ្សែគាត់វិញណាចង់មួយថ្ងៃហ្នឹងទៅបន្ទប់ទឹក10ដងគាត់អាចថាដែរថាអាចរាប់ដែរមើលនីតិដូចយើងហ្នឹងហើយបើពួកយើងអត់ខ្សែចេះគឺជំរឿឆ្មើម៉ាន់ទេមិនទាន់ទេជំរឿឆ្មើម៉ាន់ចឹង តែគាត់និយាយរឿងចំនួនណាប្រហែលនេះឡងផ្អែមដាក់អ្នកមកម្នាក់ក្រោយវិញ អាលួយអាលួយអូនគេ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 លឿនលឿនកូនកូនលឿនលឿនកូនកូនតែប្តីបាត់ហើយណាហើយមិនទាន់ហើយមិនទាន់ស៊ីបាយមិនមកអញនិយាយមែនកំពូលមេ ណាប្រេងខ្យល់ចង់ចង់ អឺហ្នឹងឲ្យវាហត់មើលអូអញឆ្ងល់ហ្មង ដាក់មកចាដាក់មកដាក់មកដាក់មកតែចៃបើខំណាគេភ្លេចក្រុងលៀនយកមកបើខំណាគេភ្លេចក្រុងលៀនយកមក អើអញអញតាឃើញចាត់គាត់ខឹងណាគេមួយអញដឹងហ្មងអញដឹងទឹកមុខគាត់ខឹងទេហ្មងយល់អត់ មិនចង់ចូលក្រោមម៉ាស៊ីនឃើញទឹកមកគាត់ហ្មងថា អញ អញនេះគាត់មិន អញឆ្ងល់ម៉េច អញឆ្ងល់មិនដាក់មក អូយចានិយាយថាចេះហើយនិយាយដើមមេមែនគាត់ខឹងអីមួយទៅរះ ចរិតពោះនឹងតែចរិតពោះបងមេ ពេលគាត់នេះពេលគាត់ខំទៅភ្លេចគាត់អត់នេះបើគាត់ទៅនេះ អូអញឆ្ងល់ ចូលក្រោមម៉ាស៊ីន អូអញស្មានគាត់មែនថាពេលគាត់ខឹងម្ដងម្ដងអេដេកនិយាយដើមគាត់ទៀតអញទៅជួមាត់អញពងលក់អញពងជួមាត់នេះលេងសើចហេនិយាយដើមមួយគ្នាមួយថ្ងៃហើយតទៀតមកអញពងជួមាត់ ពូ ហេហែងថតអី បាទបងចែ ហែងថតអី ខ្ញុំថតឲ្យមេមើល អើយហែងទៅធំយកមកម៉េះអានេះចរិតពោះហ្នឹង ខ្ញុំចរិតមនុស្សតាមបងឯងនេះចរិតពោះ យ៉ាគេហែងថតឲ្យគេមើលគេឲ្យប្រាក់ហែងស៊ីឲ្យហែងឡើងប្រាក់ខែមែន ខ្ញុំអត់ឡើងប្រាក់ខែតែខ្ញុំស្មោះត្រង់មួយមេពីណានិយាយដើមមេខ្ញុំថតឲ្យមេមើលអញ្ចឹងហើយ លុបលុបឯង ខ្ញុំលុបទៅឲ្យលុយខ្ញុំហ្មងឲ្យខ្ញុំលុបហ្នឹងបងឯងខ្ញុំចរិតពោះ ហែងហ្នឹងពោះ ខ្ញុំ ហ្នឹង ឆ្ងល់ណាខ្ញុំឆ្ងល់ណាបងឯងចេះតែនិយាយដើមមេរហូតចឹង ហើយអញឆ្ងល់តែអីអញនិយាយតែពាក្យប៉ាតា ពាក្យពិតមិនពិតខ្ញុំមិនដឹងប៉ុន្តែខ្ញុំឆ្ងល់ណាមេនិយាយដើមកូនចៅបងឯងយល់អត់ពេលកូនចៅនិយាយដើមមេតែពេលអញ្ចឹងវាលក្ខណៈថាបាបកម្មចាពាក់កម្មគ្នាវល់ពេញហ្នឹងតែពេលអញ្ចឹងយើងនៅនិយាយទៅវិញទៅមកអត់រួចកម្មគ្នា អត់មានទេលុបវីដេអូនឹងចោលឆាប់ ខ្ញុំលុបទៅខ្ញុំថតឲ្យមេមើល អញកុំចរិតពោះ ខ្ញុំចរិតមនុស្សតើប៉ិនគ្រាន់ខ្ញុំស្មោះត្រង់មួយមេខ្ញុំយកបងឯងយល់អត់ អញយកមកម៉េចមានណាឲ្យប្រមាណ មានណាឲ្យលុយខ្ញុំខ្ញុំខំដើម្បីតែខ្លួនឯងដែរខ្ញុំប្រាប់នេះខ្ញុំយកឲ្យមេមើលនេះបងមេដកក្បាលគាត់ចោល អញទៅយកមកទៅឲ្យទៅមើលអាហ្នឹងឲ្យជិះមកតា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 ចេញចេញដល់ក្រៅរោងចាក់ងាប់អញអូអញចង់មើល អូនឯងយកទៅលាបទៅអស់វិលមុខឃីងធងហើយដៃក៏ជើងអីក្រិចខ្លោះអីហ្នឹងសัตว์ល្អិតតិចខាំអីហ្នឹងអូនឯងលាបមកអឺអូណា ខ្ញុំលាបអាហ្នឹងត្រូវដែរតា ត្រូវ ស្លាក់ដូចអីចឹងលាបទៅ ចា បាត់ ហ្នឹងហើយហើយមកចាំ ដូចដូចអីហ្នឹង អូនឯងកុំខ្វល់ថាអានេះផនផ្ទះលេខ2អីអត់ទេអាហ្នឹង អាហ្នឹងខុសខ្មែរយើងហ្មង ខ្មែរ100%ហ្នឹងមកអូនហ្នឹងអូនឯងទិញយកដាក់តាមខ្លួនទៅឡើយយើងអត់សួរខ្លួនអីចឹងណា មកគាត់ឌឺខ្ញុំហ៎គាត់ហៅបុកខ្ញុំទៀត អើយហើយមិនស្អីទៀតហើយហើយ តែឆ្ងល់ហើយបងមេ ឆ្ងល់ស្អីទៀតអីមានរឿងអីមែន ខ្ញុំចង់សុំលាលែងហើយ អើយធ្វើការទៅយកលុយលាលែងស្អី ខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំឆ្ងល់ឡើងចង់ខ្យល់ចាប់ខ្យល់កហើយមិនទេកូនចៅ អើ កន្លែងការងារមនុស្សសុទ្ធតែចរិតពោះ មនុស្សចរិតពោះខ្ញុំចរិតពោះម៉េចអ មេឯងអត់យល់មនុស្សចរិតពោះសំបីមេឯងចរិតពោះខ្លួនឯងដែរមិនដឹងហង អើអញពោះតែអញមិនចរិតពោះណា ចរិតពោះតែនិយាយដើមមេឯងនិយាយដើមកូនចៅនឹងចរិតពោះហើយហើយកូនចៅនិយាយដើមមេអានឹងចរិតពោះហើយ ចាណានិយាយដើមអញ អានេះគេហៅថាមនុស្សចរិតពោះខ្ញុំមិនចេះធ្វើការកន្លែងការងារសុទ្ធតែមនុស្សចរិតពោះអញ្ចឹង អូយអញលែងជឿឯងហើយទៅកន្លែងទៅអញវិលមកណាអញធ្វើការ ខ្ញុំឆ្ងល់ណាមិនកន្លែងការងារមិនសវោមនុស្សចរិតពោះអញ្ចឹងម៉េះមេឯងនិយាយដើមកូនចៅ និយាយដើមកូនចៅ កូនចៅនិយាយដើមមេឯង និយាយដើមអញ បាទដល់ពេលអញ្ចឹងលក្ខណៈថាจะពាក់កម្មគ្នាបងមេពេលអញ្ចឹងវាសងគ្នាទៅវិញទៅមកពេលជុំកូនចៅនិយាយមេមេនិយាយកូននឹងចាក់គ្នាទៅវិញទៅមកจะពាក់កម្មគ្នារួចទេណា ឯងចេះតែថា ខ្ញុំចេះតែថាម៉េចខ្ញុំឆ្ងល់ណាបើដបោការងារដបោមនុស្សចរិតពោះខ្ញុំពិបាកដល់ហើយនេះចេះតែថាម៉េចខ្ញុំថត តែឯងមើលទីមើលថតទៀត នេះ អូ អូនិយាយដើមគេបែកតែងស៊ីបាយឆ្អែតមិនទាន់ចូលនិយាយដើមគេខ្ញុំឆ្ងល់ហ្នឹងគេហៅថាមនុស្សចរិតពោះបងមេឯងយល់អត់ ឃើញតានេះនិយាយឡើងអាយ៉ាមកដល់គុំខ្ជិលអស់ហើយណា ចង់អាយ៉ាមាត់និយាយចង់បែកចំពោះមាត់ហើយបាននិយាយដើមគេជុំក្បាលគេនិយាយហើយ ឯងល្អឯងមានតែឯងមួយស្មាត្រង់មួយមេហ៎ បាទបងមេខ្ញុំស្មាត្រង់ណាប៉ុន្តែខ្ញុំវគ្គធ្វើការកន្លែងការងារសិតតែមនុស្សចរិតពោះ អូឥឡូវធ្វើ មនុស្សចរិតកពើដល់ពេលអញ្ចឹង ហើយទៅស្អីហ្នឹងចរិតពោះហាណាចរិតពើ កពើអាមួយខ្សែមួយអាងខ្សែរៀងខ្មៅអាមួយដើរលើអាកាសបងអូនបងមេឯងហ្នឹងអាមួយបងអូនរៀងខ្មៅហ្នឹងអាហ្នឹងកពើវាល្មើសគុណខ្ញុំជួយវាវាគ្មានគ្នាវាភ្លេចកំណើតខ្ញុំវគ្គធ្វើការបើកូនចៅមេឯងចរិតពោះអាកូនចៅខ្លះចរិតកពើមេឯងក៏ពោះកូនចៅក៏ពោះដល់ពេលអញ្ចឹងចាក់ចូលគ្នាចាក់គ្នាទៅវិញមក ឥឡូវខ្ញុំពិបាកចិត្តទៅអានោះកណើតវាមិនទៅមានតែចឹងវាអាចភ្លេចចឹងណា អូវាភ្លេចកំណើតខួរក្បាលវាខួរក្បាលកពឹសអូខ្ញុំឆ្ងល់ណាខ្ញុំចង់សុំលាលែងអត់ចេះ ហើយលេឡើងចាំខែហ្នឹងចាំមេឡើងលុយវត្តឲ្យ ហាត់ឡើងលុយប្រាក់ខែឲ្យមែនលុយវត្តនេះឃើញឃើញ ឃើញងូពុំណៃហ្នឹងចាំមើលម៉ោងក៏មិនឲ្យវាថែមហើយអត់ឲ្យច្បាប់វាទៀត ឲ្យនេះដៃអ្នកមួយអ្នកពីរនេះដៃក្រហមណា យកទៅផ្ដិតវាឯងទៀត ខ្ញុំឆ្ងល់ណាចាំមិននិយាយដើមតែមេនិយាយកូនចៅ ឯងគេមានផតាងហ៎ បាទបើមិនខ្ញុំថតមកខ្ញុំឆ្មោះឆ្មាក់ អឺ ខ្ញុំចឹងណាមនុស្សយើងតែប្រឹងបាទតែមនុស្សយើងតែប្រឹងនិយាយដើមគេនិយាយដើមទៅវិញទៅមកទៅវិញទៅមកនវល់ពេញហ្នឹងអត់រួចគ្នាកម្ពុជាមានពិតណា ប្រេងប្រេងកោបោបាំសញ្ញាធ្នូនេះបងប្អូនគឺជួយកាត់បន្ថយអាការៈឈឺក្បាលវិលមុខធេងធំឈឺសាច់ដុំក្រិចឆ្លោះអីហ្នឹងបងប្អូនជាពិសេសបងប្អូនអ្នកធ្វើការរោងចក្រអីហ្នឹងមានក្អែកមានខ្ទួយតិចអីអញ្ចឹងបងប្អូនទៅមកឆាំអីអញ្ចឹងបងប្អូនជួយទៅទិញដាក់តាមខ្លួនម្នាក់មួយម្នាក់មួយដូចជាប្រេងខ្យល់ប្រេងកាឡាហើយអ្វីដែលសំខាន់ណាស់បងប្អូនជាផលិតផលរបស់ខ្មែរសុទ្ធ100%តែម្ដងផលិតនៅក្នុងស្រុក100%តែម្ដងបងប្អូនបងប្អូនអាចរកទិញបាននៅគ្រប់ឱសថស្ថានឬក៏ដេប៉ូផ្សេងផ្សេងនានា25ខេត្តក្រុងបងប្អូនគ្រប់ទីកន្លែងបងប្អូនអាចរកទិញបានគ្រប់ទីកន្លែងបងប្អូន។